មួយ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 បាទមួយមួយគាត់មែនបាទប៉ុន្តែកម្មវិធីប្រកួតរបស់យើងអត់ទាន់បានបញ្ចប់ទេអញ្ចឹងបាទបាទគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺមានអ្វីពិសេសទៀតហើយគឺយើងមកធ្វើការប្រកួតហ្គេមសម្រាប់ពួកបងប្អូនទាំងពីរក្រុមគឺហ្គេមរបស់យើងគឺជាកម្មវិធីហ្គេមលោតបាវបៀមនៅចង្កឹះអញ្ចឹងក្នុងហ្គេមហ្នឹងគឺខាងខ្ញុំនឹងរៀបចំចំនួន3នាទីបើសិនជា ខាងក្រុមណាដែលអាចបៀមចង្កឹះបានចំនួនច្រើនជាងគេយើងនឹងជ្រើសរើសយកសម្រាប់អ្នកឈ្នះនឹងផ្ដល់រង្វាន់ជូនជាការលើកទឹកចិត្តអញ្ចឹងដើម្បីកុំឲ្យពុកម៉ែបងប្អូនរងចាំយូរក៏សូមរីករាយនៅទស្សនាទាំងអស់គ្នាសួស្តីបងប្អូន បាទ ឈ្មោះអីដែរ ព្រោះបន្លក ពន្លកណាអញ្ចឹងអនឡាញសង្ឃឹមប្រហែលភាគរយដែរសម្រាប់ហ្គេមបៀមចង្កឹះលោតបាវរបស់យើងនេះ50ណាបាទ50%សម្រាប់ក្រុមទី1អញ្ចឹងហៅឲ្យក្រុមទី1គ្នាយើងមួយ OK បាទអញ្ចឹងរីករាយជាមួយនឹងក្រុមទី2ជាបន្តសួស្តីបងអូន បាទបង ឈ្មោះអីដែរ ឈ្មោះសាក់ ឈ្មោះសាក់ណា បាទ បាទអញ្ចឹងខាងក្រុមរបស់បងអូនសង្ឃឹមប្រមាណភាគរយនៃការលោតបាវបៀមនៅចង្កឹះនេះ 100% 100% បាទ បាទអញ្ចឹងក្រុមទី2សូមហូរឲ្យគ្នាយើងមួយបាទ100%បាទគាត់មានទំនុកចិត្តខ្ពស់ណាស់អញ្ចឹងចង់ដឹងថាវីដេអូនេះប្លែកហើយសប្បាយយ៉ាងណាក៏សូមរីករាយទស្សនាដូចតទៅបាទអញ្ចឹងកម្មវិធីប្រកួតយើងបានឈានមកដល់ហើយអញ្ចឹងក្រុមទាំងពីរត្រៀមខ្លួនហើយឬនៅអញ្ចឹងខ្ញុំនឹងកំណត់នាទីណាចាប់ផ្ដើម start នាទីគឺខ្ញុំរាប់1 2 3ក្រុមទាំងពីរគឺត្រូវចាប់ផ្ដើមប្រកួតស្ដាប់បានអត់ បាន OK នាទីចាប់ផ្ដើម 3នាទី ចាប់ផ្ដើមលេងបាទលឿនលឿនលឿនប្រុងប្រពីបាទប្រុងប្រយ័ត្នណាប្រុងប្រយ័ត្នបាទបាទប្រុងប្រយ័ត្នណាក្រុមទាំងពីរបាទក្រុងប្រយ័ត្នបាទអូបកែមែនតែនបាទខ្លាំងមែនតែនបាទក្រុមទាំងពីរក្រុមទាំងពីរខ្លាំងមែនតែនបាទខ្លាំងមែនតែនបាទជាបន្តប្រឹងប្រែងឡើងនេះយើងប្រឹងប្រែងឡើងប្រឹងប្រែងឡើងជាបន្តជាបន្តមួយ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 បាទមួយមួយបាទអូខ្លាំងមែនតែនបាទសត្វតែជាកីឡាករនេះបាទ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 ស៊ូស៊ូឡាស៊ូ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 បាទអូបេក្ខជនដែលប្រឹងប្រែង100%នេះឃើញថាខ្លាំងរបស់គាត់មែនបាទប៉ុន្តែកម្មវិធីប្រកួតរបស់យើងអត់ទាន់បានបញ្ចប់ទេអញ្ចឹងអាស៊ូស្ទាឡើងដើម្បីបង្កើនភាពអឺអឺយកនៅជ័យលាភីណាអូមានក្បាច់រំមានអីទៀតបាទអូខ្លាំងមែនក្រុមនេះខ្លាំងមែនបាទសម្រាប់ក្រុមនេះក៏មិនណយដែរបាទអូមិនណយទេបកែណាបាទបកែសត្វតែខ្លាំងខ្លាសត្វតែជាបេក្ខភាពដ៏ខ្លាំងហ្នឹងតោះចាប់ផ្ដើមបាទបាទលើទីផងបាទនេះអញ្ចឹងយើងនៅសល់ពេល1នាទីកន្លះទៀតបាទបាទអូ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 បាទលឿនលឿនឡើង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 ក្រុមទី2លឿនឡើងលឿនឡើងបាទលឿនឡើងបាទយ៉ាយ៉ាក្រុមទី2ឃើញថារៀងធ្លាក់ម៉ាស៊ីននេះតាសុំបន្តសុំបន្តសុំបន្តតាទៅរួចទេក្រុមទី2ទៅរួចទេបាទលេងលយលយលយក្រុមទី1លយលយលយអត់មានលក្ខខណ្ឌក្នុងការដើរទេយ៉ាយ៉ាយ៉ាមិនដែរបងទៅរួចទេបាទយេបាទ ឃើញណាកម្មវិធីប្រកួតរបស់យើងត្រូវបានបញ្ចប់ហើយគឺបងប្អូនគាត់ទៅរួចបានចំនួនតែ2នាទីចុច47វិទេអញ្ចឹងឃើញថាក្រុមទី1អើក្រុមទី2ដែលគាត់ធានាអាងថាឈ្នះនៅអឺ100%គឺបានដូចនៅសេចក្តីបំណងរបស់គាត់ហើយបាទអញ្ចឹងសូមជួបជាមួយនឹងអឺក្រុមដែលបានឈ្នះនៅជ័យលាភីដូចតទៅបាទ បាទ អើដល់អ្នកឈ្នះអ្នកឈ្នះអ្នកចាញ់អ្នកឈ្នះមក ឯងរួចយកដែរអនុដែរ បាទដើម្បីជាសក្ខីភាពទាំងអស់គ្នាគឺថាយើងមករាប់ចង្កឹះនៃការប្រកួតរបស់បងប្អូនទាំងពីរក្រុមទាំងអស់គ្នាអញ្ចឹងជួបជាមួយនឹងបងប្អូនក្រុមទី2ទាំងអស់គ្នាបាទក្រុមទី2គឺបាន2អឺ4 6 8 10បាទគឺគ្រប់ target នៃកម្មវិធីបានដាក់ឲ្យតែម្ដងអញ្ចឹងយើងរីករាយជាមួយនឹងបងប្អូនក្រុមទី1ទាំងអស់គ្នាបានបានចេះ2 4 6បានតែ7ចង្កឹះទេអញ្ចឹងសម្រាប់កម្មវិធីរបស់យើងដែរគឺចូលរួមត្រេកអរជាមួយនឹងក្រុមទី2យេ ហើយអឺសម្រាប់ក្រុមទី1ក៏កុំតន់អាអន់សពុនចិត្តឯណាគឺយើងអាចអឺទៅបើកអឺទឹកប្រាក់លួងចិត្តពី admin បានអញ្ជើញ admin ដោះស្រាយឲ្យផងបាទបាទអរគុណសម្រាប់ game ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាន game សប្បាយសប្បាយបែបណាជាមួយនឹងក្មេងៗក៏ដូចជាបងប្អូនសិស្សសាលានេះក៏អាចទម្លាក់នៅ comment ខាងក្រោមខ្ញុំនឹងជ្រើសរើសយក comment ណាមួយដើម្បីធ្វើការប្រកួតនៅ season ក្រោយបាទអរគុណច្រើនសូមជម្រាបលាយេ។